សួស្តីបងបងទាំងអស់គ្នាថ្ងៃនេះគឺបងអូនមកបង្ហាញអំពីសកម្មភាពដួសចកចាចកនេះគឺយើងដួសអរសោះណាបងបងគឺដួសអរសោះយើងផ្ញើជូនបងបង25ខេត្តក្រុងចាហើយនៅថ្ងៃនេះដែរគឺបងបងនៅខាងសៀមរាបហ្នឹងគាត់កំង60គីឡូបងគឺគាត់យកទៅធ្វើជាចំណីត្រីណាបងអញ្ចឹងហើយគឺយើងដួសឲ្យរសោះបែបនេះបងបន្តិចទៀតគឺយើងនឹងវិចខ្ចប់ជូនគាត់តាមតាក់ស៊ីជូនណាបងហើយបងបងអាចមកបាន ចកហ្នឹងគឺល្អបងហើយនេះខ្ចីខ្ចីញញតែម្ដងបងហើយនេះស្លាក់កប៉ោះកប៉ោះហ៎បងអត់មានបាយទាលាយណាបងគឺសັບល្អ100%ហ៎បងហើយខាងប្អូនហ្នឹងភ្លៀងរាល់ថ្ងៃបងរកចកចាស់អត់ឃើញហ៎បងដោយសារភ្លៀងហ្នឹងតាំងពីភ្ជុំរហូត ចាប់ពីភ្ជុំមកបងថ្ងៃបិណ្ឌធំភ្ជុំធំមករហូតដល់ថ្ងៃមកថ្ងៃនេះគឺថ្ងៃទី29ហើយគឺអត់ដែលរាំងទេបងភ្លៀងរាល់ថ្ងៃចឹងហើយគឺចកយើងនឹងគឺអត់ចាស់ទេបងគឺនៅតែខ្ចីហ៎បងអញ្ចឹងហើយបងបងដែលត្រូវការកំងចកជាចំណីត្រីអីហ្នឹងគឺបងបងអាចកំងបានបងពួកអីបងបងម៉ួយម៉ួយហ្នឹងគឺគាត់កំងពីខាងប្អូនហ្នឹងជាច្រើនសន្ធឹកសន្ធាប់ណាស់បងអញ្ចឹងគឺប្អូនថ្ងៃនេះគឺមានតែពីអរគុណទេតែកាន់បងបងដែល តែងតែគ្រប់គ្រងនៅខាងផ្នែកកសិកម្មរបស់ប្អូនមួយនេះជាចំណីសត្វគ្រប់ប្រភេទចកនេះណាបងចឹងហើយបងបងដែលត្រូវការកំងគឺអាចទាក់ទងមកខាងប្អូនបានតាមលេខក៏បានតាម Telegram ក៏បានបងអញ្ចឹងហើយវីដេអូប្អូនថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងសូមអរគុណច្រើនបងបង។